ប្រជាពលរដ្ឋចំនួន24គ្រួសារក្នុងនោះនៅឃុំស្នាមព្រះនិងឃុំបឹកបាត់កណ្ដោលស្រុកបាកានចំនួន19គ្រួសារនិងឃុំអន្សាចំបក់និងឃុំស្វាយសស្រុកក្រកោ5គ្រួសារដែលទទួលរងហេតុការភ្លៀងលីលំជាមួយខ្យល់កន្ត្រាក់វាយបោកបក់និងធ្វើឲ្យបង្កបាក់បែកនិងខូចខាតផ្ទះសម្បែងត្រូវបានយកអំណោយមនុស្សធម៌ទៅចែកជូនដោយក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមីមួយកេះតូចត្រីខ10កំប៉ុងនិងថវិកា 30,000 រៀលនាដើមសប្តាហ៍ទី1ខែឧសភាឆ្នាំ2024នេះជាលក្ខណៈប្រមូលផ្ដុំនិងចុះចែកតាមខ្នងផ្ទះដែលរងការខូចខាតលោកវ៉ាន់ហៀងនាយកប្រតិបត្តិសាខាកាកបាទក្រហមកម្ពុជាខេត្តបានថ្លែងដោយបាននាំយកនៅការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់អាយ៉ាដាមខុយរីដាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់ជាពិសេសសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនអរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាមកជម្រាបជូនប្រជាពលរដ្ឋដោយបានបញ្ជាក់ថាសម្ដេចនិងអាយ៉ាដាមតែងតែយកចិត្តទុកដាក់និងគិតគូរខ្ពស់ចំពោះសុខទុក្ខប្រជាពលរដ្ឋគ្រប់រូបដោយមិនប្រកាន់វណ្ណៈពណ៌សម្បុរជំនឿសាសនាឬនិន្នាការនយោបាយណាមួយឡើយជាក់ស្ដែងហេតុការភ្លៀងលីលំជាមួយខ្យល់កន្ត្រាក់កាលពីចុងខែមេសានិងដើមខែឧសភាឆ្នាំ2024នេះបង្កការបាក់បែកនិងដួលរលំចំនួន24ខ្នងផ្ទះនៅឃុំស្នាមព្រះឃុំបឹងបាត់កណ្ដោលស្រុកបាកាននិងឃុំអន្សាចំបក់និងឃុំស្វាយសស្រុកក្រកោក្នុងនោះអាយ៉ាដាមខុយរីដាបានចាត់ឲ្យក្រុមការងារចុះមកពិនិត្យនិងនាំយកអំណោយមនុស្សធម៌របស់សាខាកាកបាទក្រហមខេត្តមកផ្ដល់ជូនជាការរួមចំណែកដល់ស្រ័យជីវភាពមួយគ្រាដោយបានសម្ដែងនៅការសោកស្ដាយចំពោះការខូចខាតផ្ទះសម្បែងនិងទ្រព្យសម្បត្តិដែលបង្កឡើងដោយគ្រោះធម្មជាតិបង្កនៅផលលំបាករបស់បងប្អូនប្រជាពលរដ្ឋយើងមួយវិញទៀតសូមបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវថែទាំសុខភាពរស់នៅស្អាតបរិភោគស្អាតនិងមានអនាម័យល្អបង្កើនការប្រុងប្រយ័ត្នក្នុងអំឡុងពេលអាកាសធាតុក្តៅបើមានបញ្ហាសុខភាពសូមអញ្ជើញទៅមណ្ឌលសុខភាពនិងមន្ទីរពេទ្យនៅជិតបំផុតឲ្យបានទាន់ពេលវេលាកុំបង្អង់យូរដែលនាំឲ្យគ្រោះថ្នាក់ដល់អាយុជីវិតតាមរយៈនេះលោកបានក្រើនរំលឹកថារដូវប្រាំងតែងតែជួបបញ្ហានិភ័យដែលបង្កឡើងដោយគ្រោះធម្មជាតិនៅគ្រប់ទីកន្លែងដោយមិនបានប្រាប់ឲ្យយើងដឹងមុននោះទេត្រូវតែព្យាយាមពិនិត្យតាមដានជារៀងរាល់ថ្ងៃអំពីព្យាករណ៍អាកាសធាតុដើម្បីបានទទួលព័ត៌មានគ្រប់ជ្រុងជ្រោយសម្រាប់ត្រៀមបង្ការនិងបង្កើនការប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិផ្គររន្ទះដែលអាចកើតមានឡើងដោយយថាហេតុលោកនាយកប្រតិបត្តិសាខាលើកឡើងបញ្ជាក់ទៀតថាក្រៅពីគ្រោះធម្មជាតិគឺនៅមានបញ្ហាប្រឈមជាច្រើនទៀតក៏បីបង្កើនការប្រុងប្រយ័ត្នបន្ថែមទៀតនោះគឺអគិភ័យនិងគ្រោះថ្នាក់ចរាចរណ៍តែងតែកើតមានញឹកញាប់នៅគ្រប់ទីកន្លែងបង្កការបាត់បង់ទ្រព្យសម្បត្តិអាយុជីវិតមួយចំនួនទៀតធ្លាក់ខ្លួនជាជនពិការជាបន្ទុកធ្ងន់ធ្ងរក្នុងក្រុមគ្រួសារនិងសង្គមជាតិផងដែរ។